បាទសូមជម្រាបសួរប្រិយមិត្ត VOD ជាទីមេត្រីនៅក្នុងកិច្ចពិភាក្សាកិច្ចសម្ភារយើងនៅថ្ងៃនេះយើងនៅពិភាក្សាទៅលើប្រធានបដថ្មីមួយទៀតដែលតាក់ទងជាមួយនឹងការឈប់សម្រាកនីសប្ដាក្រោយនេះដោយដែលលោកអ្នកនាងដឹងហើយដោយសារតវិបត្តិ COVID-19 បានធ្វើឲ្យរដ្ឋាភិបាលកម្ពុជាសម្រេចមិនឲ្យមានការឈប់សម្រាកនោះទេនៅថ្ងៃបុណចូលឆ្នាំកន្លងទៅក៏ប៉ុន្តែរាជរដ្ឋាភិបាលបានសម្រេចឲ្យមានការឈប់សងចំនួនវិញ្ញាសាបរាក្រោយនេះគឺនៅថ្ងៃទី17ដល់ថ្ងៃទី21សីហា បាទចង់ដឹងថាវិធានការរបស់ក្រសួងទេសចរក្នុងថ្ងៃឈប់សម្រាកនេះសប្តាហ៍ក្រោយតើមានវិធានការយ៉ាងណាយើងមានអាយដាមទុបសុភៈដែលអាយដាមគឺជាអនុរដ្ឋលេខាធិការក្រសួងទេសចរដែលនឹងណែនាំពាក្យដែលនឹងធ្វើការបកស្រាយពីវិធានការទាំងនេះបាទសូមជម្រាបសួរអាយដាមបាទសូមបាទអរគុណអាយដាមដែលបានធ្វើជាវាគ្មិនសម្រាប់កម្មវិធីបវត្តសំភារយើងនៅថ្ងៃនេះ អារំប្រកាសថានៅពេលដែលចូលឆ្នាំនៅពេលដែលឈប់សម្រងនឹងប្រកាសជាពលរដ្ឋគាត់នឹងចេញដើកំសាន្តនៅទីតាំងកំសាន្តនានាអារំតាក្រសួងបានគាត់ថាតើមានខេត្តចំនួនប្រមាណដែលនឹងទទួលតេតិយ្យទិសចរច្រើនជាងគេក្នុងអំឡុងពេលដែលឈប់សម្រងនេះសពាក្រោយនេះបាទបាទត定ជាមួយនឹងខាងទិសចរទិសចរយើងជឿថានឹងមានការចេញដើរលេងកំសាន្តជាការប៉ まあក្នុងម្លងពេលហ្នឹងហើយអ្វីដែលយើង memorize ឃើញគឺកន្លងទៅភិជាច្រើននិននេការនៃការចេញដើរលេងកំសាន្តនេះបាទมันថាថ្ងៃជប់សម្រាប់ហើយឥឡូវនេះថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយក្រៅពីថ្ងៃឈប់ទីនហ្នឹងក៏ជាពុររដ្ឋរបស់យើងចេញដើរលេងដែរហើយគោលដៅភិជាច្រើននេះគឺទៅខាងតំបន់ឆ្នេរសមុទ្រ បាទតំបន់ឆ្នេរសមុទ្ររបស់យើងមានការកើនឡើងខ្ពស់នៃចំនួនទេសចរដែលក៏ទៅលេងហើយនៅតាមតំបន់ภูมิภาคឥសានបាទภูมิภาคឥសានដែលយើងនៅខាងតំបន់រតនការីមណ្ឌលការីក៏ចេស្តឹងថៃហ្នឹងនៅជាតំបន់គូលដៅអេកូទេសចរសហគមន៍ទេសចរក៏មាននិន្នាការចលនាទេសចរក្នុងស្រុកនេះមានការកើនឡើងដែរបាទទន្ទឹមនឹងនោះនៅតំបន់សៀមរាបរបស់យើងក៏មានចំនួនទេសចរជាតិ របស់យើងហ្នឹងអឺទីតាំងទីតាំងផ្ទៃក្នុងក៏មានការអឺធ្វើដំណើរទៅលេងកសាន្តនៅសៀមរាបហ្នឹងជាបណ្ដាបណ្ដាហាយអឺក្រសួងមានការបារម្ភយ៉ាងណាចំពោះការព័មលផ្ដំគ្នាក៏ដូចជាការចេញដើរកសាន្តក្នុងពេលដែលមានវិបត្តិ COVID-19 នេះដែរបាទបាទអរគុណអឺជាការពិតអឺយើងក៏មានការព្រួយបារម្ភខ្លាំងដែរបាទអឺ មានន័យថាគូសងក៏មិនបានលើកទឹកចិត្តឲ្យមានការចេញដើលេងជាលក្ខណៈពពុ oon ទ្រងត្រីធំទេមានថាយើងទៅលេងជាលក្ខណៈក្រមឃួសឆាយទៅប៉ុន្តែយើងក៏មិនលើកទឹកចិត្តឲ្យមានការចេញទៅលេងថាជាកិច្ចអបទាសនាកិច្ចធំធំតែមានចំនួនច្រើនក៏ជាបញ្ហាហានិភ័យនៅក្នុងការរីរដានឹងការឆ្លង Covid-19 នេះដែរតែទន្ទឹមនោះយើងក៏បានដាក់ចេញនៅវិធានសវត្ថិភាពទេសចរ ដែលស្របទៅតាមគោលការណ៍ណែនាំរបស់រាជរដ្ឋាភិបាលរបស់សុខាភិបាលវិធានសុវត្ថិភាពទេសចរហ្នឹងគឺមានសារៈសំខាន់នៅក្នុងការអនុវត្តនៅសម្រាប់ប្រតិបត្តិការទេសចរអាជីវកម្មទេសចរទាំងភ្នឿដែលទៅទទួលសេវាកម្មនៅក្នុងហ្នឹងទាំងបុគ្គលិកដែលបម្រើការងារនៅក្នុងហ្នឹងក៏ដូចជាដៃគូរបស់គាត់ដៃគូសក្ត្របត្តិការជាមួយនឹងអាជីវកម្មទាំងអស់ហ្នឹងគឺត្រូវគោរពទៅតាមវិធានសុវត្ថិភាពទេសចរនេះបាទជាងវិធានសុវត្ថិភាពទេសចរហ្នឹងគឺសំខាន់ អឺគឺយើងធ្វើតាមគូការណែនាំរបស់សុខាភบาลមានដូចជាពាក់ម៉ាស់លាងដៃនិងសាប៊ូចាំបញ្ផុតត្រូវមានអនាម័យបរិស្ថានល្អហើយរៀបចំកម្លៀតសុខភាពណានៅក្នុងនេះក៏យើងបានដាក់ចេញនៅគូការណែនាំទៀតគឺត្រូវមានការចោះឈ្មោះជាចាំបាច់បានមានន័យថាភៀវដែលចូលទៅទទួលសេវានៅក្នុងភូមិនីឋានឬក៏នៅក្នុងសន្តាគារនឹង គឺចាំបាច់ត្រូវចោះឈ្មោះហើយនឹងផ្ដល់លេខទូរស័ព្ទតើសួរអីចាំបាច់អីទៅត្រូវគ្រាន់តែទៅណាយើងគ្រាន់តែទៅហៅបាយហៅទីឬខកទៅទទួលសេវាចាំໄວ້ឲ្យត្រូវចោះចោះឈ្មោះហើយនឹងលេខទូរស័ព្ទអានឹងវាជាកត្តាសំខាន់នៅក្នុងការទំនាក់ទំនងក្នុងការតេកតងនៅពេលដែលមានហានិភ័យអីកើតឡើងទៅក្នុងមានករណីការឆ្លងអីចឹងយើងអាចដឹកព័ត៌មានថានៅថ្ងៃនេះខែនេះម៉ោងនេះ នេះភ្ញៀវចូលមកនៅអង្គុយតុកន្លែងនេះកន្លែងនេះហើយអញ្ចឹងបើសិនជាមានណាមួយអឺរោគឃើញថាមានករណី Covid-19 ឆ្លងគឺយើងអាចតកតងមានបរិមានសម្រាប់តកតងទៅគាត់អាហ្នឹងគេហៅថាជាវិធីសាស្ត្រមួយទប់ស្កាត់ໃນក្នុងការរៀបរ আয় ដល់ໃນការឆ្លង Covid-19 ហ្នឹងការអឺការណែនាំហ្នឹងអឺមិនមែនមានទេថាជាគំនិតមួយសម្រាប់ពួកគាត់ទេបាទអាហ្នឹងខ្ញុំសូមអនុញ្ញាតបើវងក្ចក់កន្លែងហ្នឹងបន្តិចថា អាចមានចម្ងល់ឬក៏សំណួរថាឥឡូវវិបត្តិកំពុងតែកើតឡើងហើយតើយើងទៅដាក់វិធានការទៅហាក់ដូចជាគណនីបមួយសម្រាប់ពួកគាត់អូនដូចថារឹតបន្តឹងស្អីស្អីអញ្ចឹងទៅជាគណនីបមិនមែនជាគណនីបទេអាហ្នឹងសុំជាថាវិធានសុវត្ថិភាពទេសចរហ្នឹងគឺជាជំនួយដល់គាត់ឲ្យវិញឯងជាជំនួយរបស់ដល់ដល់អាជីវកម្មទាំងអស់ហ្នឹងកាលណាគាត់គោរពទៅតាមវិធានសុវត្ថិភាពទេសចរហ្នឹងបានគឺគាត់អាចទិះទាញ អតិរតជនរបស់គាត់បានល្អបាទបានច្រើនបានច្រើនអាហ្នឹងគេហៅថាជាជាច្រកមួយសម្រាប់បើកឲ្យមានទំនុកចិត្តទៅលើអាជីវកម្មរបស់គាត់អញ្ចឹងមានន័យថាបើអាជីវកម្មគាត់ធ្វើបានល្អទិសចររបស់គាត់ទៅគឺតរក lain ហ្នឹងឯង អឺនៅក្នុងការឈប់សម្រាកខាងមុខតើក្ដីក្រសួងនឹងមានការត្រួតពិនិត្យនឹងមានការពង្រាយមន្ត្រីប្រចាំអ្នកឬក៏មានការផ្សព្វផ្សាយយ៉ាងណាក្នុងកំឡុងពេលទាំងអស់ហ្នឹងហើយមន្ត្រីនៅតាមខេត្តនិងរាជធានីទាំងអស់ហ្នឹងគឺអឺមានអឺត្រូវព្រៀងធ្វើមានរៀបចំនឹងនឹងធ្វើអីដែរអៃដាំបាទបាទនឹងជាការប៉ិតអឺអឺក្រសួងបានចេញគោលការណ៍ណែនាំរួចហើយទៅតាមមន្ត្រីទេសចរបាទ តើតោងទៅនឹងការអនុវត្តវិធានសវត្ថិភាពក៏ដូចជាគោលការណ៍ផ្សេងៗបាទដែលក្រសួងបានដាក់ចេញសម្រាប់ការចូលរួមទប់ស្កាត់ការរីកដាលនៃការឆ្លង COVID-19 នេះហើយជាពិសេសគឺក្នុងអំឡុងពេលដែលថ្ងៃឈប់សម្រាកសងមុនចូលឆ្នាំនេះបាទអញ្ចឹងសំខាន់រាជធានីខេត្តនឹងគោលដៅទេសចរនីមួយៗគឺគាត់មានហៅថាផែនការរបស់គាត់មានផែនការក្នុងនានាការចោះទុលផលិត ហើយជាពិសេសទៀតនោះគឺអាញាថោដានដីដែលជាម្ចាស់ផ្ទះក៏លោកបានត្រៀមលក្ខណៈនៅក្នុងការជួយសម្របសម្រួលសម្រាប់ទទួលនៅទេសចរទៅកាន់គោលដៅនានានៅក្នុងដែនដីរបស់គាត់រួចហើយអាហ្នឹងវាជឿជាក់ថាមានមិនមានថាតែអ្វីដែលសំខាន់នៅក្នុងការអនុវត្តវិធានសវត្ថិភាពនេះបានមានប្រសិទ្ធភាពគឺសំខាន់គឺការចូលរួមបាទទាំងអាជីវកម្មផ្ទាល់ខ្លួន អាជីវកម្មតោះខ្លួនទាំងអតិថិជនដែរគាត់ទៅទទួលសេវាអញ្ចឹងទេសចរទាំងទេសចរជាតិទាំងទេសចរបរទេសដែលគាត់ចូលទៅទទួលសេវានៅកន្លែងនអស់ហ្នឹងគឺគាត់ចាំបាច់ត្រូវដឹងខ្លួនឯងថានៅក្នុងកំឡុងពេលនៃការរីរ៉ាយឆ្លងកូវីដ19ហ្នឹងត្រូវធ្វើអីខ្លះបាទត្រូវការពារខ្លួនយ៉ាងម៉េចខ្លះអញ្ចឹងខ្ញុំជឿថា program មបានសបស្រាយទលុំទលាពួកគាត់ប្រកាសជាបានជ្រាបអញ្ចឹងគាត់ចូលរួមចំណែកបន្ថែមទៅលើអ្វីដែលក្រសួងបានដាក់ចេញធិតធងទៅនៅខាងទេសចរទៀត អញ្ចឹងទាំងអាជីវកម្មទាំងអតិថិជនទាំងដៃគូសហប្របារបស់គាត់នឹងចូលរួមទាំងអស់គ្នាទៅអានឹងទើបធ្វើឲ្យការអនុវត្តវិធីសាស្ត្រភាពទេសចរដែលចូលរួមទប់ស្កាត់ការរីករាលដាលការឆ្លង Covid-19 នេះទទួលបានជោគជ័យក៏ក្រសួងមានណែនាំ មានកូការួមជាមួយនឹងក្រសួងសុខាบาลទេបើមិនជានៅក្នុងអំឡុងពេលហ្នឹងមានពលរដ្ឋគាត់ថាមានអារម្មណ៍ថាអត់សូវស្រួលខ្លួនឬក៏អីតើតើគាត់អាចទៅតាក់ទងខាងណាឬខាងណីដើម្បីអាចសម្មូលឲ្យពួកគាត់បានហើយបាទខ្ញុំចំណុចនេះមកខ្ញុំជឿជាក់ថាខាងសុខាบาลក៏លោកបានគិតដល់នេះដែរយោងទៅតាមគោលការណ៍ណែនាំរបស់ស្ម ար ្តេចជូប្រមុខរដ្ឋាភិបាលក៏ឲ្យក្រសួងសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ត្រូវចូលរួមជាមួយគ្នា បានបីធ្វើយ៉ាងណាធានាដល់សុខសុវត្ថិភាពរបស់ទេសចរបានតាមគោលដៅទេសចរនៃនេះអញ្ចឹងខាងទេសចរយើងធ្វើខាងទេសចរទៅខាងសុខាភិបាលលោកអាចមានពេទ្យមានអីប្រចាំការនៅកន្លែងគោលដៅទេសចរធំធំអញ្ចឹងក្នុងករណីដែលមានបញ្ហាកើតឡើងគឺគាត់អាចតាក់ទងមកទៅដល់ទីតាំងទាំងអស់នោះយ៉ាងហោចបំផុត ក៏មានសន្តិសុខឬក៏មានអវ័យជាថាជាលក្ខណៈប្រចាំការសម្រាប់ទទួលព័រមៀនបាទនៅពេលដែលមានបញ្ហាគឺអាចតាក់ទងគ្នាបានតាក់ទងគ្នាបានអរំមើលជាចុងក្រោយឪដំមានសំណូមពរក៏ដោយជាការណែនាំយ៉ាងណាចំពោះពលរដ្ឋក្នុងពេលដែលពួកគាត់ធ្វើដំណើរកសាន្តនៅសក្តាក្រោយនេះបាទសូមអរគុណការពិតនៃការចេញដើរលេងកសាន្តនឹងគឺ មានសារសំខាន់សម្រាប់បងប្អូនប្រជាពលរដ្ឋដែរក្នុងការសម្រាក់លំហែពីការនឿយហត់នៅក្នុងការងារឬក៏កសិកម្មនៅផ្ទះយូរតពមល់អញ្ចឹងវាចាំបាច់ត្រូវចេញទៅដើរលេងទៅនេះទៅនោះទីចិត្តទីឆ្ងាយទៅតាមលទ្ធភាពរបស់ពួកគាត់អញ្ចឹងអ្វីដែលសំខាន់ដែលពួកគាត់ទៅនោះគឺធ្វើយ៉ាងណាគោរពឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍ណែនាំរបស់រាជរដ្ឋាភិបាលរបស់ក្រសួងសុខាភិបាលជាពិសេសគឺអនាម័យខ្លួនប្រាណហ្នឹង ឲ្យបានស្អាតជានិចបាទហើយជាមួយគ្នានោះក៏ត្រូវចូលរួមថែរក្សាអនាម័យបរិស្ថានទីសាធារណៈដែរបាទទៅនឹងយើងកុំពង្រាយសម្รามតាមត្រូវយកសម្รามដាក់ក្នុងធុងសម្รามត្រឹមត្រូវបាទធ្វើម៉េចបាទទៅដល់គោលដៅណាគឺយើងធានាឲ្យគោលដៅនោះកុំឲ្យមានការបំពុលបរិស្ថានបាទមានន័យថាចូលរួមធ្វើឲ្យប្រទេសរបស់យើងស្អាតធ្វើឲ្យទីកន្លែងនោះស្អាតទើបអាចធានាបាននៅ ស <Sideélan ici> <anbeug> ុខសុខភាពទាំងអស់គ្នាជាពិសេសសុខភាពទាំងអស់គ្នាហើយអាចធានាបាននៅគេហៅថាភាពតេកទៀងសម្រាប់គោលដៅទិសចរនីមួយៗអរគុណអៃដាំដែលបានធ្វើជាវាលគមន៍សម្រាប់កម្មវិធីបទសម្ភាសន៍ជាងនៅថ្ងៃនេះបាទ